ពារមិត្តរបស់ខ្ញុំដូច្នេះត្រូវផ្ដល់ដំណឹងឲ្យពួកគេជាពាក្យស្មោះត្រង់និងពាក្យគោរពទាំងអស់នោះលោកយល់ទេខ្ញុំនឹងថាមានម្ដងវងមនុស្សបានឃើញខ្ញុំនាំយៈភ្នែកមួយមកក្រុងរ៉ូមខ្លាចតែជាសៀកមួយវាជាសៀកទាំងស្រុងហើយដល់វ៉ាកូក្នុងពេលនេះយើងសូមសរសើរឯងនិងដំឡើងឋានៈឲ្យឯងទៅចុះជាសេនាប្រមុខអរប្រគុណទូបង្គំជាថាវាជាប្រពៃណីសម្រាប់ទឹកដីដ៏អស្ចារ្យទឹកដីដ៏អស្ចារ្យទុនភ្លុនត្រូវបានប្រកល់ជារង្វាន់ទៀតផងឯងត្រូវបានដំឡើងសាកជាសេនាប្រមុខទៅហើយចង់ទាមទារសុំអ្វីទៀតទៅហេតុអីក៏លោភលន់ម្ល៉េះខ្ញុំសុំនៅអ្វីដែលខ្ញុំគួរបានតែប៉ុណ្ណោះទេហើយអ្វីដែលគួរបានគឺប្រពៃណីតែបើវាជាសំណួររវាងវត្ថុខ្ញុំចង់បានទឹកដីបន្តិចបន្តួចតែប៉ុណ្ណោះទេរាជាថៃបរុប្រទានរង្វាន់នៅពេលដែលទ្រង់ឃើញថាវាស័ក្តិសមហើយអ្វីដែលរាជាប្រទានឲ្យទ្រង់នឹងអាចយកមកវិញបាននឹងមិនមានដីដ៏អស្ចារ្យទេហើយយើងដកហូនការតែងតាំងវិញចេញទៅបានហើយចេញទៅរហូតប្រសើរមែនពេលនេះទៅមើលមុខម្ហូបសម្រាប់ការជប់លៀងវិញជីជំនះលើយៈភ្នែកមួយជ្រូកខ្វៃធ្វើជាម្ហូបសំខាន់យកជ្រូកពាក់កណ្ដាលថាម៉េចជ្រូកទាំងមូលពុះបណ្ដោយវាហើយប្រើពាក់កណ្ដាលទុកថ្ងៃក្រោយទៀតក្រែងអត់ថ្ងៃក្រោយបើពូគិតអញ្ចឹងមិនគិតថាវាជ្រុលពេកទេមែនទេបើអញ្ចឹងបែកចែកភ្ញៀវថ្នាក់ទី1ដាក់នៅក្នុងបន្ទប់ទទួលទានអាហារពេលល្ងាចហើយភ្ញៀវទី2ដាក់នៅក្នុងអគារបន្ថែមថ្នាក់ទី2បម្រើពងមាន់ហើយនឹងបន្លែដាក់មកហូរជាភ្ញៀវថ្នាក់ទី2អាយ៉ាភ្នែកមួយកុំណាឈប់ភ្លាមខាត់គេទៅពូឈប់សិនកុំសម្លាប់សត្វនោះឲ្យសោះណាខ្ញុំគិតថាគេឃ្លានហើយត្រូវហើយរកឈ្មោះលក់សាច់ប្រាប់គេឲ្យមកយកសាច់ហើយកាត់ឲ្យធំឲ្យគេស៊ីទៅពេលនេះហេតុអីបានជាឯងចង់ឲ្យយើងទុកជីវិតសត្វកំណាចនោះខ្ញុំមានគំនិតមួយសម្រាប់លោកពូដើម្បីរកលុយខ្លះពីល្បែងនេះជាស្អីទៅយកយៈភ្នែកមួយនោះដាក់នៅក្នុងសៃវៀនយើងត្រូវតែចំណាយលុយរកនៅប្រយុទ្ធដើម្បីប្រកួតជាមួយវាហើយមិនថាយៈភ្នែកមួយស៊ីមនុស្សវាត្រូវតែយកទៅប្រឆាំងនៅអក្រិតកម្មនៅក្នុងក្រុងរ៉ូមរបស់យើងវាអាចជាល្បែងកំសាន្តប្រសើរជាងប្រហារជីវិតអ្នកទោសហើយសាធារណជននឹងពេញចិត្តជាគំនិតល្អណាស់យើងនឹងចាប់ផ្ដើមលំដាប់ទីបំផុតគឺអ្នកទោសរបស់ឃ្លីនអត់ទេគេកំពុងសាងសង់ភូមិគ្រឹះរបស់ខ្ញុំរោងនៅចំនួនងាយទេឯងគិតថាក្រុងរ៉ូមខ្វះទេសចរក្រាបទូលពិតហើយ
ហើយមិនយល់ស្របនឹងយើងទេអត់ទេព្រះរាជាទេសកលរបស់ភ្លីកធើអាចយកបានលោយើងមានបញ្ជាថ្មីពួកគេចង់ឲ្យវាស្រេកឃ្លានមានឃើញបាបារ៉ាទេខ្ញុំមិនឃើញនាងទេហេបាត់មកអើអ្នកយើងពេលនេះអាចចង់បានអីនំប៉័ងពួកយើងនៅណាទៅប្រាប់ភ្លីទៅបើមិនឲ្យយើងស៊ីទេយើងមិនអាចធ្វើការបានទេមិនខ្វល់ទេបាបារ៉ាចាមកធ្វើសរសៃយើងតិចចាលោកលើបន្តិចខាងលើលើទៀតឲ្យខ្លាំងបន្តិចមើលបាបារីននាងចង់លេងណាស់មិនជឹងអីនាងចង់ឲ្យយើងបីដែរទេនាងចង់ឲ្យយើងបីមែនទេទេសកលជាច្រើនគេមិនបានញ៉ាំអីទេខ្ញុំមិនគួរឲ្យនំប៉័ងតែគេញ៉ាំទេប៉ុន្តែពួកគេគ្មានកម្លាំងធ្វើការទេពួកគេមិនធ្វើការទេបាបារ៉ាណែចោតណានៅទីហ្នឹងហើយហឺកូឌីនហាមជជែកគ្នាមេតាផងចាស់ខ្ញុំមិនតាន់ឲ្យនំប៉័ងធំជាងគេទេកូឌីនទេព្រោះជាថ្ងៃកំណើតរបស់គេបានមួយចុងក្រោយរបស់គេអញ្ចឹងធ្វើលឿនបំផុតទៅនេះជាស្អីទៅសម្បត្តិស្នេហារបស់បាបារ៉ាឯងនាងមិនអាចសរសេរបានទេនាងមិនអាចប៉ុន្តែគូបានល្អណាស់យើងត្រូវគេយកទៅដាក់ក្នុងខ្សែវៀនហើយក្តីសង្ឃឹមតែមួយត្រូវ